喂。<Bye. S 2> មិត្តចូលសួស្ដីប្រិយមិត្តទាំងឡាយដែលច្រើនឆ្ងាយទៅថ្មីតាំងចាអេឌីតថៃនេះមកទៀតហើយណាមុខអ ндай ដែររាល់ថ្ងៃហ្មងហើយថ្ងៃនេះដែរអេឌីតនឹងមកសម្រៃបន្តនៅក្នុងភីរបស់យើងទៀតរឿងរបស់យើងចូលមកដល់ភីទី4ហើយហើយបើមិនចិត្តទាំងអស់គ្នាមកតសាប់ស្ក្រៃឲ្យអេឌីតទេជួយសាប់ស្ក្រៃឲ្យអេឌីតម្នាក់មួយផងណាអរគុណច្រើនមែនតែនអូខេអញ្ចឹងដល់នេះយើងចូលមកស្អីរឿងរបស់យើងតែម្ដងទៅនៅតាមភីទី4នេះយើងបានឃើញថាខារអ្នកធ្វើកសិលវិจัยហ្នឹងបានរក និយាយជំនឹងឈាមមွန်ហើយទឹកធ្នាមនេះគឺត្រូវបានប្រាជាចំបង្នៅក្នុងគុកមេធាវីឆាពេលបានដឹងរឿងទាំងអស់ហ្នឹងហើយគាត់ដូចជារៀងវល់វល់ទៀតហើយចំណាយឯពូប៉ូលីឯនេះវិញគាត់កំពុងតែសម្រាក់នៅមន្ទីរ8ហើយគាត់ថាតាមតាមបច្ចុះឈាមទៀតផងប៉ុន្តែគាត់មិនមានកោតធ្នាក់អអ្វីធ្ងន់ធ្ងរឡើយពេលនេះគាត់បានដឹងខ្លួនមកវិញហើយហើយដោយសារតែគាត់ត្រូវសម្រាក់បែបនេះគាត់ក៏បានបង្អែគ្នាគាត់ម្នាក់ហ្នឹងជួយមេធាវីឆាទៅដែរអ្នកដែលនឹងជួយមេធាវីឆាហ្នឹង admin សុំហៅគាត់ថាជាប បងស័យរឿងក៏បានបង្ហាញថាមេធាវីឆាហើយនិងអូនប៊ីបាននាំភ្នាក់ងារនិយាយគ្នាលេងតែអូនប៊ីនាងបានសួរថាម៉េចបានពូមើលថាខ្ញុំម៉ែជួយខ្ញុំឲ្យចេញពីការខុំខាំងផងហើយឲ្យខ្ញុំនៅជាមួយនឹងប្រធានហានទៀតពូឆ្លើយខ្ញុំមែនមិនមិនហាចាំខ្ញុំ3ឆ្នាំទៀតសិនទៅពូមេធាវីលឺហើយគាត់ឡើងអត់សំណួរមែនតែនក្មេងអីក៏ក pakai និយាយម្លឹងម្លឹងនេះបន្ទាប់ពីនោះមកមេធាវីឆាក៏បានទៅរកសភើកណៃនោះប៉ុន្តែអូនប៊ីក៏និយាយថានៅខ្ញុំហ្នឹងមានសុខភាពហៃអត់មានណាគេដឹងថាពូ គេខ្ញុំចាំងឡ ாய் ចុងក្រោយហ្នឹងគឺនាងនៅតែមិនអស់តរែហើយណាមួយនាងក៏មានការបរំពីមេធាវីឆានឹងដែរលុះនៅថ្ងៃបន្ទាប់មកទៀតមេធាវីឆាក៏បានដឹងថាបរតដែលតើបចេញពីគុកហ្នឹងគេមានឈ្មោះថាយូចាំងសុនសំខាន់ណាមេធាវីឆាណាទ្របបានជួយការពីក្តីឲ្យគាត់ការពី7ឆ្នាំមុនប៉ុន្តែពេលនេះគាត់ដូចជាមិនចាំអីសោះតែម្ដងតែការពី7ឆ្នាំមុននោះចាំងស៊ុនហ្នឹងណាបានរកឃើញអ្នកដែលរំលោភឲ្យនាងធ្វើខាតសងសារបស់មេធាវីឆាហើយក៏រះ បងប៉ុន្តែមេធាវីឆាក៏បានសម្ដែងឯចាងស៊ុនហ្នឹងជាប់គុកត្រឹមតែរយៈពេល7ឆ្នាំតែបំណោះចំពោះករណីក្តីកម្មហ្នឹងយើងនាំគ្នាបកមកបច្ចុប្បន្នវិញមេធាវីឆាបានមកគុកជាមួយនៅប៉ូលីសផាដើម្បីសួរនាំអ្នកជាប់គុកមួយចំនួនពីយោចាងស៊ុនហ្នឹងហើយពេលហ្នឹងគាត់សួររឿងច្រើនគ្នាដែរសួរចោះសួរឡាងរហូតដល់អ្នកទោះម្នាក់មកក៏ដែរឡើងគូឲ្យសង្ស័យហ្មងដល់ពេលដែលមេធាវីឆាហ្នឹងសួរអីទៅគាត់ឆ្លើយរួយហើយក៏តើអើករហូតអញ្ចឹងហ្នឹងគឺបានន័យថា ងស្រាប់តែបាយប្រពោះមាត់ស្គលហ្មងអាចយល់សាកំឡងពេលនឹងដែរបរោះនឹងក៏បានលុយឲ្យអីមួយយ៉ាងទៅមេធាវីឆាទៀតផងហើយតតតែមេធាវីឆានឹងមកដល់កន្លែងធ្វើការរបស់គាត់វិញទៅគាត់ដល់យកកងការានោះមកមើលហើយយើងអាចដឹងថាគាត់រសេនឹងមានអ្វីយ៉ាងមិនឡើយអញ្ចឹងហើយឲ្យមានតរងចាប់ទោសនាបន្តទៀតហើយបានប៉តិទៀតមកយើងស្រាប់តែបានឃើញដងស៊ូហើយនឹងប៉ូលីសពីរនាក់នឹងបានមករត់មេធាវីឆាឲ្យមកនឹងហ្នឹងមិនមែនមកណៃល្អទេគឺមកចាប់ខ្លួនមេធាវី គាត់តាចេញចាំងទៅវិញមេធាវីឆាខ្លួនអាយក៏គាត់អាចយល់ដែរលុះនៅកន្លែងសួរចម្លើយយើងបានឃើញមេធាវីឆាហ្នឹងអាចមានភ័យអីបន្តិចទេព្រោះអីគាត់បានធ្វើខ្លួនឯងប៉ុន្តែគាត់ភ្លេចអីសោះពួកអាក្រក់ឯងប្រឌិតផ្ដោតតាមបានទាំងអស់តែពេលហ្នឹងដែរដងសួរបានបង្ហាញវីដេអូមួយគឺមានសាក់សិមម្នាក់បានមកនិយាយថាមេធាវីឆាហ្នឹងបានមកកម្លាំងយកចាំងសុនហ្នឹងហើយមុននឹងការធ្លាក់ពីលើស្ពាននោះចាំងសុនហ្នឹងបានហៅមេធាវីឆាជាបងប្រុសទៀតផងហើយស្បីត្នាក់ ក្លារួយពីនោះមកដងសួរកបានរៀបរាប់ថាលោកប្រធានគឹមហៈឈុលបានជួយមេធាវីឆាដើម្បីឲ្យអាចរកហេតុការសម្រាប់កូនគាត់បានអញ្ចឹងហើយមេធាវីឆានោះក៏បានបងពៀនអំណាចដោយធ្វើប្រតិបត្តិការគ្មានការអនុញ្ញាតមួយចំនួនហើយមួយទៀតដែលខ្លាយថាពលប្រជួយថ្ពាល់នោះលាតដានពីតំណែងតំណងមេធាវីឆាក្នុងរបស់ប្រធានគឹមហៈឈុលមេធាវីឆាក៏បានហុចដែលគេឲ្យគាត់នោះដុតសម្រាប់ខ្លួនឯងបន្ទាប់មកទៀតមកមេធាវីឆានោះបានគម្រាមប្រធានផ្នែកដោយឲ្យគាត់ទៅសេល័យកោសសម្ងាត់នៅក្នុងសភើករណីដល់ពេលដែលនារីប្រការផ្នែកដែលជាហេតុការសម្រាប់លោកប្រធានផ្នែកនោះចង់ ចូលខ្លួនមកសារភាពមេធាវីឆាក៏បានចារានឹងឲ្យធ្លាក់ពីលើអាកាហើយដែលការសម្람នារីពេទ្យពីការផ្នែកនោះបរាជ័យមេធាវីឆាក៏បានញុយញងឲ្យយោចាងស៊ុនហ្នឹងសម្រាប់នារីពេទ្យពីការផ្នែកហ្នឹងក្នុងកំឡុងពេលហ្នឹងដែរមេធាវីឆាបានប្រាគូនចៅឲ្យទៅរកដ ո កទ័រដែលនារីពេទ្យពីការផ្នែកហ្នឹងស្អប់រួចហើយក៏សម្រាប់ដ ո កទ័រនឹងចៅដើម្បីប្រឡំផ្នែកបងវែងដានតឡាកាហើយចុងក្រោយក៏ដើរតាមយោចាងស៊ុនហ្នឹងធ្វើឲ្យគេស្លាប់ទៀតនិយាយទៅចោះឡើងចោះឡើងគឺដំណ្នាក់កំហុសឲ្យមេធាវីឆាទាំងអស់ហ្មងផ្ទះតែគាត់បានធ្វើឲ្យគេសាមើលទៅសភាពការដូចជារៀងតាំងត៉ាញដែរមេធ អរមេធាវីនោះមកការពីខ្លួនដែលមេធាវីដែលបានទៅជួយគាត់នោះគឺជាមេធាវីស័កសរនឹងឯងសំខាន់មេធាវីស័កសរហ្នឹងគឺនៅក្រៅប្រធានគិមៈឈុលទៀតដូចនេះហើយយើងក៏បានឃើញថាមេធាវីឆាហ្នឹងអាចនៅខាងក្រៅខំបានសាច់រឿងក៏បានកាត់មកពេលយប់ពេលដែលយនហ៊ីចេញពីធ្វើការនាងក៏បានឃើញមេធាវីឆាហ្នឹងបានផ្ញើសារមកសំណាត់ជួបនាងបន្តិចក្នុងសារទៅសរសេតថាបងពិតជាត្រូវការអូនខ្លាំងណាស់ទាំងដែលការបាត់ពេលនេះគឺមេធាវីឆាហ្នឹងកំពុងតែញ៉ាំអាហារជុំគ្នាជាមួយនឹងពូប៉ូលីសប្រធានហានហើយនឹងអូនប៊ីសាហើយបន្តពីញ៉ាំអាហាររួចហើយ ពួកគេតាំងបួនណេះហ្នឹងក៏បានមកប្រជុំគ្នាបន្តទៀតមេធាវីឆាហ្នឹងណាបានកត់ថាពួកគតិកោអសរអិចនោះបានប្រើប្រាស់ការបាត់បង់ការចងចាំរបស់គាត់នៅក្នុងករណីគតិក am នីមួយៗហើយការស្លាប់របស់ពួកគេហ្នឹងគឺតកតនដល់ការចងចាំរបស់គាត់ដែលគាត់នោះបានលុបវាទៅមិនត្រឹមតែប៉ុណ្្នឹងទេដោយសារតាការស្លាប់របស់ពួកគេគាត់ហ្នឹងក៏អាចមានការចងចាំឡើងវិញបន្តិចម្ដងបន្តិចម្ដងសន្សំសន្សំហើយពេលដែលពួកគេនិយាយពីភាសាគ្នាយូរយូរទៅពួកគេក៏ព្រែកគិតថាអូនប៊ីនៅខ្មៃណា អូនប៊ីវិញពេលដែលដាទៅហ្នឹងឆ្លៀតយកទូរស័ព្ទរបស់មេធាវីឆាហ្នឹងទៅជិះលេងទៀតផងចំណាយអាយយ៉នហ៊ីអានេះវិញនាងបានមកដល់កន្លែងមួយដែលនាងធ្លាប់បានណាត់ជួបគ្នាជាមួយនឹងមេធាវីឆាកាលពី7ឆ្នាំមុននោះអូនប៊ីអានេះវិញពេលដែលការទូរស័ព្ទចេញមកខាងក្រៅហ្នឹងនាងក៏ចាប់តែឃើញថាទូរស័ព្ទហ្នឹងតនាការដោយខ្លួនឯងក្រំតែบางឃើញបែបនេះភ្លៀមនាងក៏បានរត់មកមេធាវីឆាវិញភ្លែតគឺទូរស័ព្ទរបស់មេធាវីឆាហ្នឹងមានអ្នកហេកចូលទៀតហើយនៅសុកសុកស្រាប់តែលោភញាសាទៅយ៉នហ៊ីណាត់ជួបគ្នាអីណាដល់ពេលដែលមេធាវីឆាហ្នឹងចង់ មិនត្រាំតើប៉ុណ្ណឹងឡើយស្បីតើគាត់ទូរស័ព្ទទៅយ៉នហ៊ីហ្នឹងគាត់ទូរស័ព្ទមិនចូដែរអញ្ចឹងតើមេធាវីឆាហ្នឹងពិតជាភ័យមែនតែនហើយគាត់ហ្នឹងអត់បានចាំសោះតែម្ដងថាការពី7ឆ្នាំមកហ្នឹងណានៅណាអញ្ចឹងហើយចង់ឲ្យគាត់ទៅរកយ៉នហ៊ីនៅណាទៅអញ្ចឹងបែរមកយ៉នហ៊ីឯនេះវិញញាងបានមកដល់ទីកន្លែងហើយតែសភាពការពេលហ្នឹងណាមើលទៅដូចជាអសូវស្រួលសាច់រឿងក៏បានបកមកមេធាវីឆាឯនេះវិញគាត់ហ្នឹងបានចូលមកក្នុងបន្ទប់រួច ដល់ពេលដែលគាត់ឆ្លងឃើញតាបោផ្ទះគាត់នោះដូចជាចាប់ដើមនឹករឿងមកវិញខ្លះខ្លះហើយប៉ុន្តែមើលទៅរឿងទាំងអស់ហ្នឹងដូចជាមិនសូវស្រួលសាសូម្បីតែអបថាបគ្នាជំនងយន្តហីទៀតផងហើយមិនក៏ទៅជាអញ្ចឹងទៅវិញអញ្ចឹងហើយមេធាវីឆានោះក៏បានជះយាមរត់នៅບັນថាំទៀតរួយពីនោះបានបន្តិចមកគាត់ក៏មានការចងចាំមកវិញហើយគ្រាន់តែមានការចងចាំមកវិញភ្លាមនោះជីះឡានឡើងដោយហោះហ្មងដាក់តែសារ៉ែនប៉លីនឹងមួយទៅជីះមួយអែហ្មងលុះដល់ពេលដែលមេធាវីឆា កំឡុងពេលនេះយើងស្រាប់តែបានឃើញមានបរាមុន្និះហ្នឹងដូចជាចង់ធ្វើបាបយនហីតែថាមើលឲ្យចេះអសញ្ញៈចិនចើមតាមបរាគាត់ក៏ជាមនុស្សវិកលចរន្តតើពួកសន្តិសុខក៏បានអស់បរានោះចេញពីទីនេះទៅហើយមេធាវីឆាក៏បានមកឃើញយនហីល្មមទីបំផរដែរគាត់អាចជឿយនហីបានសម្រេចហើយហើយនៅក្បែរក្បែរហ្នឹងយើងស្រាប់តែបានឃើញប៉ូលីផាក់ហ្នឹងនៅទីនេះដែរហើយគាត់ដែរមកទីនេះមានការអីមើលតើដូចជាអសូវស្រួសសាហើយសាច់រឿងក៏បានកាត់មកពេលដែលមេធាវីឆា ហើយការពី7ឆ្នាំមកហ្នឹងគាត់បានណាត់ជួបជាមួយនឹងយ៉នហ៊ីដោយសារតើពេលនោះគាត់ប្រវាក់ចិត្តពេកសង្សារខ្លួនណាស្ឡប់ឡើង8ឆ្នាំទៅហើយប៉ុន្តែគាត់នៅតែរកហេតុការណ៍មិនឃើញសោះយ៉នហ៊ីនាងក៏និយាយថាខ្ញុំហ្នឹងចង់ត្រឡប់ទៅវេលាថយក្រោយណាចង់ត្រឡប់ទៅមុនពេលដែលបងស្រីខ្ញុំហ្នឹងបានស្ឡាញ់បងឯងនាងនិយាយបែបនេះគឺរសាតានាងស្ឡាញ់មេធាវីឆាហ្នឹងឯងហើយនាងប្រឹងនឹងចង់តាមមេធាវីឆាទៀតប៉ុន្តែមេធាវីឆាក៏បានខត់ដោយសារតើគាត់ណាចាត់តុកយ៉ បានវិញមេធាវីឆាហ្នឹងគេបានព្យាយាមដឹកទៅរឿងរាយជាបន្តទៀតគាត់ដែរពិតជាចង់ឲ្យការចងចាំរបស់គាត់ហ្នឹងត្រឡប់មកវិញណាកំឡុងពេលហ្នឹងដែរការចងចាំសុបិសបិលហ្នឹងគេបានលើកចេញមកទៀតដោយមេធាវីឆាហ្នឹងបានឃើញខ្លួនឯងដកកាត់ប្រេងមកកន្លែងជាមួយនឹងទឹកមុខឡើងគួរឲ្យខ្លាចសំខាន់ណាមានសៀតក្ក្លើងនៅក្នុងចង្កេះខាងពីក្រោយទៀតរួយពីនោះមកយើងស�ាតតែបានឃើញគាត់ហ្នឹងដកក្ក្លើងមកអ្នកណាក៏មិនដឹងដែរភ្លៀងភ្លៀងនេះមេធាវីឆាក៏បាន right តើអ្នកណាគឺជាអ្នកបន្ទាប់ប្រធានហានពូប៉ូលីសឬមួយក៏អ៊ុនប៊ីមានអារម្មណ៍ថាឲ្យតើអ្នកនៅក្បែរមេធាវីឆាហ្នឹងហ่าសុទ្ធតែរងគ្រោះហ្មងហើយភ្នាក់ងារនេះដែរក៏បានស្លេសតែម្ដងហ្នឹងឯងអ្នកទាំងអស់គ្នាអរគុណច្រើនសម្រាប់ការតាមដានទស្សនាណាហើយនិយាយអញ្ចឹងឯមានសងបច្ច័បន្តិចអ្នកទាំងអស់គ្នាកុំឆ្ងល់ណាทำไมបានរឿងហ្នឹងខ្លីៗឯម៉ាស់ដោយសារតែមួយរឿងហ្នឹងមាននីតិខ្លីៗដែរអញ្ចឹងហើយពេលដែល admin សម្រាយនេះក៏ខ្លីតាមហ្នឹងអញ្ចឹងណាបើសិនជារ ហើយមេថ្ងៃនេះម្ដងទៀតនៅវីដេអូក្រោយណាខាន់សាមីដាអញ្ញង